និយាយបងប្អូនទស្សនិកជន បងប្អូនទស្សនិកជនទាំងឡាយដែលបានមើលវីដេអូឃ្លីបរបស់ខ្ញុំថតថ្ងៃនេះ ខ្ញុំបានបកស្រាយពីរឿងខ្ញុំពិតប្រាកដ ខ្ញុំអែមរ៉ានី បងប្អូន ខ្ញុំនិយាយពីជីវិតខ្ញុំដែលពិតប្រាកដជាមួយនឹងម្ដាយរបស់ខ្ញុំ និងប្អូនស្រីរបស់ខ្ញុំ។ ខ្ញុំប្រាប់បងប្អូន ខ្ញុំកើតមកបាន5ខែ ម្ដាយរបស់ខ្ញុំគាត់មិនបានស្រឡាញ់ប៉ាខ្ញុំទេ គឺប៉ុលពតឲ្យគាត់រៀបការ។ ពេលនោះគាត់ស្រឡាញ់ គាត់កើតខ្ញុំបាន1977 បានខ្ញុំបាន5ខែ ពេលនោះគាត់យកខ្ញុំទៅឲ្យជីដូនខ្ញុំចិញ្ចឹមរហូត នឹងជីតាខ្ញុំ គាត់ឲ្យចិញ្ចឹមបាន5ខែរហូតដល់14ឆ្នាំ។ ដល់តែពេលខ្ញុំ14ឆ្នាំ គាត់យកបាក្រោយខ្ញុំនេះស្លាប់បាត់ អត់មានអ្នកណាគេជួយគាត់។ ចឹងប្អូនស្រីរបស់ខ្ញុំ បងប្អូន ខ្ញុំបញ្ជាក់ឲ្យបានច្បាស់ គឺមិនមែនជាប្អូនស្រីរបស់ខ្ញុំបង្កើតទេ គឺជាកូនប្តីក្រោយរបស់គាត់ គឺជាខ្ញុំកូនដើម គឺប្អូនស្រីរបស់ខ្ញុំកូនចុង។ ខ្ញុំប្រាប់បងប្អូនទស្សនិកជន រឿងអាគាត់មិនបានស្រឡាញ់ខ្ញុំទេ គឺគាត់ស្រឡាញ់ប្អូនស្រីខ្ញុំដែលកូនក្រោយនឹងពេញបេះដូងរបស់គាត់។ គាត់បីបាច់ដោយខ្លួនឯង គាត់ចិញ្ចឹមដោយខ្លួនឯង អ្វីអ្វីក៏គាត់ផ្ដល់ឲ្យដែរ។ ដល់តែពេលខ្ញុំ14ឆ្នាំ គាត់យកខ្ញុំមកនៅជាមួយគាត់ ឲ្យខ្ញុំចេញទៅលក់មាស។ ពេលដែលខ្ញុំលក់មាស ខ្ញុំឃ្លានគុយទាវ ខ្ញុំញ៉ាំមួយចាន បើខ្ញុំញ៉ាំហ៊ានលើមួយចាន គឺគាត់វាយខ្ញុំ។ ពេលនោះខ្ញុំមានការឈឺចាប់ ខ្ញុំក៏ឈប់ចាយលុយគាត់ ខ្ញុំក៏រកស៊ីដោយខ្លួនឯង។ ខ្ញុំលាយម្សៅលក់ ខ្ញុំលក់កុលក្រៃ ខ្ញុំលក់ខ្នុរដែលតែគាត់ដុំ ខ្ញុំលក់ទាំងអស់។ អ្វីដែលខ្ញុំរកលុយបាន គឺខ្ញុំត្រូវតែធ្វើ។ ខ្ញុំទៅលេងឆ្កឹះកស៊ូជាមួយគេក៏ស៊ីលុយដែរ អ្វីក៏ដោយក៏ខ្ញុំធ្វើដើម្បីលុយទាំងអស់ ដោយសារម្ដាយរបស់ខ្ញុំគាត់ធ្វើតង្វើអញ្ចឹងដល់ខ្ញុំ។ តែខ្ញុំមិនស្ដាយក្រោយទេ បើគាត់មិនធ្វើបែបនេះដាក់ខ្ញុំ ក៏ខ្ញុំគ្មានការតស៊ូដែរ។ ខ្ញុំគិតថាគាត់បដៅខ្ញុំបានល្អជាងប្អូនខ្ញុំ ដែលគាត់ធ្វើឲ្យខ្ញុំមានការតស៊ូរហូតដល់អាយុ10 ខ្ញុំទៅគេជាមួយគាត់។ ខ្ញុំមិនឃើញបានមកនៅជាមួយម្ដាយ ខ្ញុំឡើងទៅដល់បន្ទប់គាត់ គាត់ថាអញមិនឲ្យឯងដេកជាមួយអញ ឯងទៅដេកជាមួយកូនឈ្នួល។ តើគាត់ជាម្ដាយខ្ញុំ ខ្ញុំបានដេកជាមួយគាត់មួយយប់ទេ? ខ្ញុំអត់បានដេកទេ រហូតខ្ញុំដេកជាមួយកូនឈ្នួលដល់ខ្ញុំអាយុ គាត់វាយខ្ញុំជារៀងរាល់ថ្ងៃ។ ខ្ញុំលក់ជាមួយគាត់ ថ្ងៃណាក៏គាត់ដាក់រំពត់ខ្ញុំ ថ្ងៃណាក៏គាត់ដាក់រំពត់ខ្ញុំ។ បើបងប្អូនមិនជឿទេ បងប្អូនអាចមកសួរតូបលោកមានទាំងអស់នៅក្នុងទីសាលើ តើម្ដាយខ្ញុំវាខ្ញុំបែបណា ប្រវត្តិខ្ញុំគឺនៅលើទស្សនិកជនទាំងអស់។ រហូតដល់ខ្ញុំអាយុ16ឆ្នាំ គាត់វាយខ្ញុំឲ្យខ្ញុំមានប្តី គាត់បញ្យួរជើងខ្ញុំឡើងលើ គាត់វាយខ្ញុំរហូតដល់ខ្ញុំក្អួតឈាម ខ្ញុំក៏មិនការប្តីនឹងដែរ។ គាត់យកប្តីនឹងមកថើបខ្ញុំ ក៏ហកខ្ញុំថាខ្ញុំមានកូនជាមួយនឹងប្តីនឹង ចឹងខ្ញុំក៏ល្ងង ខ្ញុំមិនដឹងតែគេយកគ្នាបានមានកូន ស្មានតែគេថើបគ្នាគេមានកូន ខ្ញុំក៏សុខចិត្តការជាមួយប្តីនឹងរហូតខ្ញុំការមួយថ្ងៃ ប្តីនឹងធ្វើបាបខ្ញុំរហូតដល់10ឆ្នាំ វាយខ្ញុំ វាយខ្ញុំរហូតដល់ខ្ញុំរត់ទៅដល់សហរដ្ឋអាមេរិក។ ខ្ញុំរត់ទៅដល់សហរដ្ឋអាមេរិក ខ្ញុំទៅធ្វើជាកាចាស់គេ។ ខ្ញុំស្រឡាញ់ម្ដាយ ខ្ញុំផ្ញើមាសនឹងម្ដាយ ម្ដាយក្រ ខ្ញុំឲ្យដីម្ដាយកាន់ រហូតម្ដាយលោកមានលុយដែលគេចម្ពាក់ខ្ញុំទាំងប្រមាណ ខ្ញុំបកលឲ្យទាំងម្ដាយទាំងអស់។ ខ្ញុំសុខចិត្តចាក់ចេញពីមាតុភូមិទៅធ្វើការឲ្យគេ ទៅរកលុយដើម្បីម្ដាយ។ តែខ្ញុំទៅដល់អកុសលអីដល់ប្រទេសគេ បងប្អូនខ្ញុំក៏ធ្វើបាបខ្ញុំទៀត។ តែខ្ញុំរកលុយជារៀងរាល់ខែផ្ញើឲ្យគាត់រហូតបាន10000ដុល្លារ។ ពេលដែលខ្ញុំទៅស្រុកគេមិនបាន ខ្ញុំក៏ត្រឡប់មកស្រុកខ្មែរវិញ។ ខ្ញុំមកដល់ ខ្ញុំទៅជា80គីឡូ។ ពេលដែលខ្ញុំ80គីឡូ ខ្ញុំមកដល់ផ្ទះ ខ្ញុំទៅជាវែងវាន់ ចូលប៉ែតឈួត ចូលប៉ែតរស៊ីកោចរិត រហូតដល់ខ្ញុំគាត់ថាខ្ញុំជាមនុស្សឈួត។ យកខ្ញុំទៅលេបថ្នាំល្ងុយដេកអីទាំងអស់ ខ្ញុំលេបរហូត តើគួរម្ដាយណាធ្វើដាក់កូនអញ្ចឹង? រហូតដល់ខ្ញុំបែកខំតស៊ូ ខ្ញុំឈឺចាប់ ខ្ញុំថាបងប្អូនខ្ញុំគេមានលុយទាំងអស់ តើពូមីងណាដែលរៀនគេគ្នាឲ្យយើង500 100ស៊ីទេ? គឺអត់ទេ។ ម្ដាយយកមាសអស់ក៏មិនសង អ្វីក៏បាត់បង់ទាំងអស់ រហូតខ្ញុំមានការឈឺចាប់។ ខ្ញុំដើរតែធ្វើបុណ្យបានលុយតិចជួយ ដើរទៅវត្តទៅវា រហូតដល់ខ្ញុំដុតធូប ខ្ញុំក៏ចុះគីឡូសល់50គីឡូ។ ពេលនោះខ្ញុំមានការឈឺចាប់ តើខ្ញុំធ្វើវិធីអ្វីបានខ្ញុំមានដើមរស់ស៊ីវិញ? រហូតខ្ញុំចេញពួកសានិយាយប្រាប់គាត់ថា គាត់អាណិតកូន ត្រូវតែសងមាសខ្ញុំវិញ។ ចឹងគាត់បានសងមាសខ្ញុំ ដូចតែគេថាមែន តែគាត់សងមាសខ្ញុំ ខ្ញុំមានការតស៊ូរហូត ខ្ញុំរកលុយពី500 ខ្ញុំដាក់ការមកដល់ពេលនេះ គាត់ស្រឡាញ់តែលុយខ្ញុំ គាត់ត្រូវការឲ្យខ្ញុំឲ្យគាត់រហូត។ ដល់ខ្ញុំសួរបងប្អូន ម្ដាយណាម្នាក់ដែលកើតកូនមកឲ្យស្រឡាញ់តែលុយកូន ហើយមួយយកបញ្ជូនពីអាស្អប់យកទៅឲ្យអាស្រឡាញ់ តើគួរក៏អត់? បងប្អូនធ្វើជាម្ដាយគេ កូនយើងកើតចេញពីក្តិតដូចតែគ្នាទេ យើងមិនស្រឡាញ់ប៉ុណ្ណាក៏ដោយ ក៏យើងនៅតែកូនយើងបានគេហៅថាម្ដាយ។ ខ្ញុំក៏មានកូនដែរ ខ្ញុំមានដល់ប្តីដល់តែពីរដូចតែគាត់ដែរ តើគួរឲ្យខ្ញុំស្រឡាញ់កូនខ្ញុំទាំង4 គឺខ្ញុំស្រឡាញ់ស្មើ សូម្បីតែកូនប្តីខ្ញុំមកនៅជាមួយខ្ញុំម្នាក់ទៀត ក៏ខ្ញុំផ្ដល់ការកក់ក្ដៅវាដូចជាកូនខ្ញុំបង្កើតចឹង បងថ្លៃសាលាឲ្យ បងអីឲ្យទាំងអស់ រហូតប្តីខ្ញុំ ខ្ញុំមិនដែលបានប្រាក់ខែពីគាត់1ដុល្លារណាទេ។ ខ្ញុំធ្វើជាប្រពន្ធគាត់7ឆ្នាំ ខ្ញុំមានការតស៊ូ ខ្ញុំទៅខ្ចីលុយធនាគារយកមកធ្វើផ្ទះ។ តើខ្ញុំសួរបងប្អូនថា ខ្ញុំបង់ធនាគារក្នុងមួយខែប្រហែលពាន់ដុល្លារ តើប្តីណាដែលជួយបង់ខ្ញុំ? ខ្ញុំតស៊ូដល់ខ្លួនខ្ញុំ។ តើគាត់ធ្វើជាម្ដាយខ្ញុំ គាត់ធ្វើត្រឹមត្រូវទេ? ខ្ញុំឲ្យប្រាក់ខែគាត់មួយខែ200 គាត់ស្រឡាញ់ខ្ញុំណាស់ ខ្ញុំឲ្យលុយគាត់កាត់ផ្នែកកាត់អីបញ្ចប់ ឲ្យតែម៉ែចង់បានអី គឺខ្ញុំជូនទៅទាំងអស់។ ខ្ញុំសួរបងប្អូនថា គាត់ធ្វើជាម្ដាយខ្ញុំ តើគាត់ត្រូវធ្វើទង្វើចឹងដាក់ខ្ញុំទេ? បើសិនជាម្ដាយមានតែកូនធ្វើសម្ផិន គេយកចង្អេយកមកបាំងមិនឲ្យគេនិយាយកូនគេទៅឆ្លោះជាមួយគេអ្នកដតី នោះបានហៅថាទឹកចិត្តម្ដាយ។ មិនមែនកូនមិនទាន់ដេកជាមួយប្រុសហង យកវីដេអូ យកអ្នកកសែត4 10អ្នកកសែតយកមកថតថាកូនមានសាហាយ តើម្ដាយបែបនេះគេហៅម្ដាយបែបណាបងប្អូន? ហើយគាត់មានកម្រង គឺគាត់យកប្តីខ្ញុំឲ្យថតคลิปវីដេអូ គាត់ជេរខ្ញុំ គាត់ញើប្រមាថខ្ញុំជាច្រើន គាត់វាយខ្ញុំ។ កាលឡើងដែលគាត់វាយ គឺមិនអាច គឺប្តីខ្ញុំមិនថតទេ ខ្ញុំមិនចេះល្បិចនឹងទេ។ តែបងប្អូន ខ្ញុំសូមប្រាប់ថា ខ្ញុំអត់កូនត្រឹមខ្ញុំឯងបងប្អូន រហូតដល់ខ្ញុំ2014 បានខ្ញុំដឹងថាគាត់មិនស្រឡាញ់ខ្ញុំសោះ។ ម៉ែឬម្ដាយឈឺ ម្ដាយឈឺកាត់កលៀន គឺខ្ញុំរកលុយជារៀងរាល់ខែឲ្យម្ដាយទៅពិនិត្យនៅក្នុងពេទ្យវៀតណាម រហូតលក់មាសឲ្យម្ដាយរហូត ទោះតែខ្ញុំប្អូនខ្ញុំចេះលក់ គឺគាត់ស្រឡាញ់ប្អូនខ្ញុំ គាត់បំភ្លេចខ្ញុំចោលទាំងអស់។ តើគាត់ធ្វើជាម្ដាយនេះត្រឹមត្រូវទេបងប្អូន? បើម្ដាយគេត្រឹមត្រូវ សូម្បីតែកូនមានសាហាយ គឺគេត្រូវប្រើពាក្យដាក់កូនប្រសា។ គឺបើឧទាហរណ៍ថាខ្ញុំមានសាហាយ ឬក៏ខ្ញុំថោកទៀត គាត់ជាម្ដាយ គាត់ត្រូវប្រើពាក្យថា កូនហើយ ម៉ែមិនបានប្រើវាឲ្យធ្វើអញ្ចឹងទេ តើបើវាធ្វើឲ្យកូនឯងលេខគ្នាដោយសន្តិវិធីទៅ ធ្វើម៉េចថាកម្មផលកូនឯងបានតែប៉ុណ្្នឹងចោះ។ តែនេះខ្ញុំមិនទាន់ដេកជាមួយប្រុសផង គាត់យកខ្ញុំ យកទស្សនាវជន យកវីដេអូคลิกគ្រប់កាសែតយកមកថតខ្ញុំ បង្ហោះខ្ញុំទូទាំងពិភពលោកថាខ្ញុំគឺជាស្រីមានសាហាយ។ ខ្ញុំសួរបងប្អូន តើសាហាយគេហៅបែបណា? គ្រាន់តែនិយាយចូលគ្នានឹងក៏ចុយគ្នាដែរក៏អី គឺមិនអាចទេបងប្អូន។ ខ្ញុំសួរថា ប្រពន្ធគេក៏រាប់អានជាមួយខ្ញុំ ខ្ញុំមកគេ ប្រពន្ធគេមកផ្ទះស៊ីបាយស៊ីទឹករកស៊ីជាមួយគ្នា តើគេធ្វើចឹងកើតដែរអី? ខ្ញុំប្រាប់បងប្អូន រហូតដល់ខ្ញុំរកស៊ីជាមួយនឹងជាហើយ ខ្ញុំបានយកគាត់ធ្វើជាមេធាវីហាងបញ្ចាំរបស់ខ្ញុំ។ ពេលនោះគាត់ជួយខ្ញុំជាច្រើន។ ប្តីផងខ្ញុំប្រចាំខ្ញុំខ្ញុំក៏ប្រាប់ប្តីខ្ញុំថាបងទុកឱកាសឲ្យខ្ញុំខ្ញុំរកស៊ីជាមួយគាត់ខ្ញុំនឹងដកហ៊ុនចេញបណ្ដើបណ្ដើខ្ញុំសុំពេលបង6ខែទៅប្តីខ្ញុំវាឈួតដើរលេងវាមិនស្ដាប់ខ្ញុំទេវាថាវាមិនអាចទទួលយកបានទេគឺវាត្រូវតែលែងលះខ្ញុំវាប្តឹងខ្ញុំទៅតុលាការលែងគ្នាលើកទី3លើកទី4ហើយរហូតដល់នឹងនៅដៃបន្ទុកគ្នារហូតជាមិនដែលនៅជាមួយគ្នាជារៀងយូរមកហើយខ្ញុំសួរបងប្អូនថាបើសិនជាគាត់ធ្វើជាប្តីខ្ញុំតើគាត់គួរទៅចាក់ម្ដាយខ្ញុំនិងប្អូនខ្ញុំនិងកូនខ្ញុំបកើតដែលជាកូនប្រុសខ្ញុំនៅភ្នំពេញនោះគួរមកធ្វើអញ្ចឹងដាក់ខ្ញុំក៏អត់តើគាត់ធ្វើនេះបានស្អីគាត់ធ្វើនេះគាត់ធ្វើឲ្យខ្ញុំកាន់តែស្អប់គាត់លើដើមបើសិនជាប្តីដែលល្អគឺគេលួងប្រពន្ធហើយខ្ញុំនិយាយជាមួយគាត់ម៉ែដែលល្អគឺត្រូវតែលួងកូនកូនកុំដើរផ្លូវអញ្ចឹងកូនកុំរកស៊ីអញ្ចឹងញាតមើលមកមិនសមទេតែគាត់ធ្វើជាម្ដាយខ្ញុំតែគាត់បាននិយាយពាក្យមានការកត់ក្ដៅឲ្យខ្ញុំវិញគឺគាត់យល់ថ្មីខ្ញុំហើយទៅទៅគ្នាមួយជាហើយយកលុយឲ្យជាហើយអាជាហើយបោកឯងអស់ហើយសល់តែក្តិតទៅទេឯងរាល់ថ្ងៃឈួតថ្ងៃនេះតើខ្ញុំសួរបងប្អូនបើសិនជាបងប្អូនធ្វើជាខ្ញុំបងប្អូនមិនទុកគាត់ទេគឺបងប្អូនប្រហែលជាសម្រាប់គាត់ចោលផងនេះខ្ញុំនិយាយតែពាក់កណ្ដាលទេពាក់កណ្ដាលទៀតក៏ខ្ញុំមិនអាចបកស្រាយបានដែរខ្ញុំទុកឲ្យទេវតាអ្នកកំណត់មនុស្សសាងបានសាងល្អបានល្អសាងបាបបានបាបសាងកម្មបានកម្មមិនចាំបាច់ជាតិក្រោយទេបងប្អូនបើសិនជាប្អូនស្រីខ្ញុំវាជាប្អូនស្រីខ្ញុំបង្កើតគឺវាលើកដៃធ្វើបងស្រីមិនកើតទេខ្ញុំសួរបងប្អូនទស្សនិកជនថាតើមនុស្សណាម្នាក់ចង់បានប្តី1ទៅ2 2ទៅ3បងប្អូនសួរគ្រប់ស្ត្រីគឺអត់ចង់ទេចង់បានតែ1ទល់នឹង1រហូតដល់ចាស់ស្លាប់បែរជាកូនប្រុសខ្ញុំនៅទីក្រុងភ្នំពេញខ្ញុំសុខចិត្តធ្វើកោធ្វើកបីមិនដែលគេងថ្ងៃមួយថ្ងៃណាទេយកលុយទៅទិញឡានឲ្យកូនជិះយកលុយទៅទិញចិញ្ចៀនពេជ្រឲ្យកូនពាក់ប្រាក់ខែកូនមួយខែ550ផ្ដល់ឲ្យរហូតបែរជាកូនមកដៀលថ្មិតខ្ញុំគឺជាម៉ែឯងជាសំខាន់ម៉ែឯងគឺជាតណ្ហាក្រាស់ខ្ញុំសួរបងប្អូនថាស្ដាប់ខ្ញុំតើធ្វើជាកូនបើកូនជាល្អរៀនមហាវិទ្យាល័យសូម្បីតែម្ដាយឈួតឬក៏ម្ដាយធ្វើសំផឹងក៏ជាម្ដាយដែរគេមានតែប្រអប់កសោកម្ដាយអាណិតម្ដាយអាសូរម្ដាយតែកូននេះម្ដាយមិនទាន់ធ្វើដៀលម្ដាយដូចជាឆ្កែតើគាត់ធ្វើជាជីដូនគេតើគាត់ត្រូវបង្រៀនឲ្យកូនខ្ញុំសាងបាបចឹងតែកើតទេគឺគាត់មិនអាចធ្វើកើតទេតែគាត់ធ្វើកើតទាំងអស់គាត់មានកម្រងទាំងអស់គាត់រៀបចំទាំងអស់គាត់បំបាក់ខ្ញុំតែខ្ញុំមិននិយាយទេបងប្អូនគេឈ្មោះនិងកិត្តិយសខ្ញុំធ្លាប់បាត់បង់2ទៅ3ដងហើយខ្ញុំឈួតតែឥឡូវល្បីទូទាំងពីតំបន់សោមពេលនេះខ្ញុំរកស៊ីបានក៏ល្បីទូទាំងកំពង់សោមឥឡូវពេលនេះខ្ញុំរុនជាមួយមេធាវីក៏វាល្បីទូទាំងកំពង់សោមអញ្ចឹងខ្ញុំក៏មិនមានពាក្យអីដល់បកស្រាយលើកពីនឹងដែរខ្ញុំក៏អត់ចង់និយាយដែរតែបងប្អូនគិតមើលធ្វើជាម្ដាយខ្ញុំវាយខ្ញុំពីអាយុ14រហូតដល់ខ្ញុំអាយុ38ឆ្នាំ39ឆ្នាំតើបងប្អូនទទួលយកបានទេតើបងប្អូនសួរទៅមកដល់ដីកំពង់សោមតើយាយឡូឡានេះស្រឡាញ់កូនស្មើគ្នាក៏អត់សួរទៅគាត់មានរហស្សនាមគឺយាយឡូឡាចឹងគាត់មកដល់សួរគេថាតើកូនពីរនេះគាត់ចិញ្ចឹមមួយប្រៀបដូចជាកែវគាត់មិនឲ្យតាអីទេគាត់ខ្លាចបែកគាត់ចិញ្ចឹមមួយគឺគាត់ចិញ្ចឹមដូចជានរកអវជ័យកចាស់ទេតើខ្ញុំសួរបងប្អូនថាបើសិនជាបងប្អូនធ្វើជាខ្ញុំតើបងប្អូនត្រូវទទួលចិត្តផ្លូវចិត្តបែបណាបើសិនជាម្ដាយគេដឹងថាកូនឈួតកូនធ្លាប់មានជំងឺសរសៃប្រសាទឬក៏មានអ្វីឬក៏កូនវែងប្រវត្តិគឺមានតែការលួងលោមទេបានធ្វើឲ្យកូននេះទៅជាផ្លូវល្អ។ តើគួរម្ដាយមកធ្វើបែបនេះទេ? នេះខ្ញុំមិនឈួតដោយពាក្យគាត់ថា បើសិនជាខ្ញុំឈួតហ្នឹង គឺពេលនេះខ្ញុំឈួតបាត់ទៅហើយ។ គឺគាត់ធ្វើអញ្ចឹងកើតទេបងប្អូន? ហើយខ្ញុំប្រាប់បងប្អូន បងប្អូនមើលវីដេអូឃ្លីបនេះឲ្យមែនតើ ខ្ញុំមិនបាញ់លើកដៃវាយគាត់ទេ ខ្ញុំគ្រាន់តែយកកៅអីការពារច្រាំគាត់ កុំឲ្យគាត់ចូល តែសោខ្ញុំគប់អាប្តីចង្រៃរបស់ខ្ញុំនោះទេ។ តើគួរទេបងប្អូន? គួរទេ? គួរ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 ពួកគាត់មករៀបគម្រោងដាក់ខ្ញុំអញ្ចឹងទេ? បងប្អូនពិនិត្យឲ្យមែនតើ តើខ្ញុំហ៊ានវាយគាត់ទេ? គាត់ផ្ទះខ្ញុំ ពេលដែលគាត់វាយខ្ញុំចាំជាងនឹងទៅទៀត តើប្តីខ្ញុំវាថតទេ? វាមិនថតទេ។ ខ្ញុំសួរបងប្អូន គាត់មកឲ្យញាតិមិត្តទូទាំងកំពង់សោមមកមើលខ្ញុំ តើខ្ញុំទ្រាំទង្វើគាត់បានទេ? ខ្ញុំក៏មានជំងឺនឹងផ្លូវចិត្តស្រាប់ ខ្ញុំក៏ទ្រាំមិនបានដូចតែគ្នាដែរបងប្អូន។ ខ្ញុំក៏មានគ្មានពាក្យអីនិយាយជាមួយនឹងបងប្អូនដែរ។ សូមបងប្អូនពិនិត្យវីដេអូឃ្លីបនេះឲ្យមែនតែន តើម្ដាយខ្ញុំបែបណា មានកម្រងរៀបបែបណា? សូមឲ្យទេវតាធ្វើបែបនេះចុះ។ ខ្ញុំគ្មានពាក្យអីនិយាយលើសពីនឹងទេ។ កូនខ្ញុំ ខ្ញុំមានដល់កូនភាសា កូនស្រីខ្ញុំប្តីមុន គឺខ្ញុំចែកទ្រព្យសម្បត្តិឲ្យស្មើគ្នា ខ្ញុំមិនដែលមានការលំអៀងទេ។ ខ្ញុំមានការឈឺចាប់ ម្ដាយខ្ញុំវាយខ្ញុំ ម្ដាយខ្ញុំធ្វើអញ្ចឹងដាក់ខ្ញុំ គឺខ្ញុំបង្កើតមក គឺខ្ញុំតាំងចិត្តថាខ្ញុំមិនសាងបាបដាក់កូនណាម្នាក់ទាំងអស់ គឺកូនរបស់ខ្ញុំ គឺខ្ញុំត្រូវតែស្រឡាញ់ទាំងអស់ ឲ្យតែវាជាកូនខ្ញុំ ខ្ញុំនឹងផ្ដល់អ្វីៗឲ្យវា កុំឲ្យវាស្គាល់ពីភាពក្រដូចជាខ្ញុំ។ ខ្ញុំប្រាប់បងប្អូន ជីវិតខ្ញុំគឺខ្ញុំអាភ័ព្វបំផុត។ តើគួរបងប្អូនគួរថាយ៉ាងម៉េច? ខ្ញុំមិនចង់បានឲ្យបងប្អូនគិតថាខ្ញុំជាមនុស្សល្អ តែខ្ញុំសូមឲ្យតែបងប្អូនដឹងពីការពិត កុំឲ្យមានការអយុត្តិធម៌សម្រាប់ខ្ញុំខ្លាំងពេក។ ខ្ញុំសុំទោស ខ្ញុំនិយាយបានតែប៉ុណ្្នេះទេ បើខ្ញុំនិយាយច្រើនជាងនេះ ខ្ញុំទទួលយកមិនបានទេ។ ចឹងខ្ញុំសូមជម្រាបលាបងប្អូនទស្សនិកជនទាំងអស់ សូមទស្សនិកជនមើលឆាកឈុតនេះទាំងអស់ ហើយខ្ញុំសូមបង្ហោះទៅឲ្យបងប្អូនឲ្យវិនិច្ឆ័យរឿងខ្ញុំនេះពិតប្រាកដ។